ូធីណាតោត្រៀមរកក្រោះរពាតដែក20ម៉ឺនគ្រឿងតប3លាននាក់រងចាំធ្វើសង្គ្រាមជាមួយរុស្ស៊ីគណៈអង្គការយោធាអឺរ៉ុបនេះពង្រាយតប80ម៉ឺននាក់រួចទៅហើយនៅអឺរ៉ុបខាងកើតសេចក្តីរាយការណ៍មួយរបស់សារព័ត៌មានអាល្លឺម៉ង់ Deal Speaker បានចុះផ្សាយបន្ថែមទៀតនៅរបាយការណ៍របស់ខ្លួនដែលពាក់ព័ន្ធទៅនឹងអង្គការយូធីណាតូមានមហិច្ឆតាដើម្បីពង្រាយសពាវុធនិងកងទ័ពរបស់ខ្លួននៅអឺរ៉ុបខាងកើតនិងនៅទូទាំងអឺរ៉ុបដែលនៅក្នុងសេចក្តីរាយការណ៍របស់សារព័ត៌មានអាល្លឺម៉ង់នេះចុះផ្សាយកាលពីថ្ងៃទី8សីហាបានដឹងថារូបភាពមួយនៃការបញ្ជាក់វីដេអូពីការធ្វើចលនាទ័ពរបស់កងទ័ពណាតូនៅអឺរ៉ុបខាងកើតគឺមានភាពយ៉ាងសកម្មការរំកិលសពាវុធការចល័តសពាវុធមានរក្រោះរពាតដែកនិងកំភ្លើងធំក៏មានសកម្មភាពយ៉ាងសកម្មនៅតំបន់អឺរ៉ុបខាងកើតជាមួយគ្នានេះសារព័ត៌មាននេះបានដឹងថាបើយោងតាមការបញ្ជាក់របស់មន្ត្រីអង្គការយូធីណាតូគឺអង្គការណាតូបានដាក់ពង្រាយរួចទៅហើយនៅទ័ពរបស់ខ្លួនដល់ទៅ80ម៉ឺននាក់នៅអឺរ៉ុបខាងកើតជាពិសេសនៅលើទឹកដីនៃប្រទេសអាល្លឺម៉ង់ជាមួយគ្នានេះអាល្លឺម៉ង់ចេញមុខដាក់ពង្រាយទ័ពច្រើនជាងគេទាំងអស់ដោយឡែកនិយាយពីសពាវុធវិញគឺអង្គការយូធីណាតូអាចនឹងមាននៅក្នុងដៃរត់ដល់ទៅ20ម៉ឺនគ្រឿងសម្រាប់តែរថក្រោះរថពីដែកហើយត្រូវដាក់ពង្រាយនៅតំបន់អឺរ៉ុបទាំងមូលជាពិសេសនៅអឺរ៉ុបខាងកើតដែលមានភាពផុយស្រួយនៃការផ្ទុះសង្គ្រាមជាមួយនឹងមហាអំណាចរុស្ស៊ីនេះប៉ុន្តែជាមួយគ្នានេះក៏មានការបញ្ជាក់ថាទ័ពរបស់អង្គការយូធីណាតូនៃសមាជិករបស់ខ្លួន32ប្រទេសនោះមានដល់ទ័ពរហូតដល់ទៅ3លាននាក់ឯណោះលោក Jen Stoltenberg អគ្គលេខាធិការរបស់អង្គការយូធីណាតូធ្លាប់បានបង្ហើបម្ដងថាណាតូមានទ័ពសកម្មដល់ទៅជាង2លាននាក់ហើយទ័ពបម្រុងក៏មានប្រមាណ2លាននាក់ផងដែរតែនៅពេលនេះណាតូពង្រីកទ័ពរបស់ខ្លួនចាប់តាំងពីសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែននោះគឺណាតូអាចប្រមូលទ័ពរហូតដល់បាន3លាននាក់ណាតូមានប្រទេសសមាជិករបស់ខ្លួន32ប្រទេសប្រទេសដែលមានកម្លាំងទ័ពច្រើនជាងគេមានប្រមាណជាជាង10ប្រទេសក្នុងនោះក្រុមតៃសហរដ្ឋអាមេរិកមួយមានទ័ពសកម្មរហូតដល់ទៅជាង1លាននាក់ទៅហើយអាល្លឺម៉ង់ក៏មានទ័ពសកម្មប្រមាណជា1លានអ្នកផងដែរប៉ូឡូញក៏មានទ័ពសកម្មប្រមាណជា1លានអ្នកផងដែរប្រទេសផ្សេងៗទៀតហ្វាំងឡង់ស៊ុយអែតសិតតែជាប្រទេសដែលមានសក្តានុពលផ្នែកកងទ័ពប្រទេសពីរនេះទើបតែជាសមាជិកនៃអង្គការយោធាណាតូនោះទីក្រោយពីអ៊ុយក្រែនធ្លាក់នៅក្នុងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីស៊ុយអែតនិងហ្វាំងឡង់បានសម្រេចដាក់ពាក្យសុំចូលជាសមាជិកអង្គការណាតូដើម្បីបានកម្លាំងរួមគ្នាធំមួយរបស់អង្គការណាតូជាខ្នងបង្អែកសម្រាប់ហ្វាំងឡង់និងស៊ុយអែតដែលងាយគ្រោះថ្នាក់ប្រសិនបើមានការឈ្លានពានពីសំណាក់ប្រទេសរុស្ស៊ីជាថ្មីម្ដងទៀតនោះហ្វាំងឡង់ជាប្រទេសដែលមានព្រំដែនជាប់នឹងរុស្ស៊ីរហូតដល់ទៅជាង1300គីឡូម៉ែត្រគឺព្រំដែនគោកហ្វាំងឡង់ធ្លាប់ត្រូវរុស្ស៊ីឈ្លានពានម្ដងរួចទៅហើយកាលពីចុងទសវត្ស1930រហូតដល់រុស្ស៊ីវាយកបានផ្ទៃដីជាច្រើនរាប់ម៉ឺនគីឡូម៉ែត្រពីហ្វាំងឡង់ទៀតផងហ្វាំងឡង់ដែលធ្លាក់ក្នុងការឈ្លានពានរបស់រុស្ស៊ីកាលពីសម័យចក្រពលរុស្ស៊ីនោះបាត់ស្គាល់រសជាតិឈឺចាប់បំផុតដូចនេះហើយបាត់ជាហ្វាំងឡង់សរវាអោបសហរដ្ឋអាមេរិកអោបប្រទេសដែលមានសក្តានុពលផ្នែកកងទ័ពរត់ដល់ហ្វាំងឡង់និងស៊ុយអែតនេះជាដែនដីជាប់គ្នានេះសម្រាប់ចូលជាសមាជិកនៃអង្គការណាតូរយៈពេលចុងក្រោយនេះគេសង្កេតឃើញអង្គការណាតូនិងរុស្ស៊ីតែងតែកម្រៀងកំហែងទាំងសង្គ្រាមវោហាសាស្ត្រទាំងការកម្រៀងកំហែងកម្លាំងសាច់ដុំទ័ពទៀតផងរុស្ស៊ីជាប្រទេសនុយក្លេអ៊ែរធំជាងគេបំផុតនៃពិភពលោកឲ្យតែប្រតិកម្មនឹងពួកអង្គការណាតូនិងប្រទេសសមាជិកណាតូគឺទីក្រុងមូស្គូតែចង់កម្រៀមធ្វើសង្គ្រាមជាមួយនឹងណាតូគឺអាវុធនុយក្លេអ៊ែររុស្ស៊ីតែងតែបញ្ចេញនាវាចម្បាំងយន្តហោះចម្បាំងរាប់សិបគ្រឿងធ្វើសមយុទ្ធនៅសមុទ្រអាតិចតំបន់សមុទ្រប៉ាស៊ីហ្វិកនិងសមុទ្រមីដេទ័រណេក្នុងការបង្ហាញកម្លាំងទ័ពរបស់រុស្ស៊ីប្រឆាំងនឹងការគំរាមកំហែងពីសំណាក់ក្រុមប្រទេសនិងអង្គការយោធាណាតូចំណែកឯណាតូវិញបានធ្វើសមយុទ្ធជាញឹកញាប់ប្រជែងជាមួយនឹងមហាអំណាចរុស្ស៊ីផងដែរសមយុទ្ធរបស់ណាតូពេលខ្លះមានទ័ពចេញពីប្រទេសដល់ទៅ25ប្រទេសទៀតផងមានសមយុទ្ធពេលខ្លះក៏មានទ័ពរហូតដល់ទៅ50,000នាក់ទៅ70,000នាក់ក៏មានផងដែរសពាវុធនាវាចម្បាំងក៏មានរហូតដល់ទៅ100គ្រឿងយន្តហោះចម្បាំងរហូតដល់ទៅ150គ្រឿងក៏មានផងដែរ
សហរដ្ឋអាមេរិកតែងតែដឹកមុខគេក្នុងការធ្វើសម្យុទ្ធរបស់អង្គការយោធា NATO ចុងក្រោយនេះសហរដ្ឋអាមេរិកបញ្ចេញយន្តហោះចម្បាំងប្រភេទ F-35 ប្រភេទយន្តហោះទម្លាក់គ្រាប់បែក B-52 B-1 B-2 ហោះធ្វើសម្យុទ្ធជាមួយនឹងយន្តហោះចម្បាំងពីបណ្ដាប្រទេសសមាជិក NATO របស់ខ្លួនប្រទេសនៅអឺរ៉ុបខាងកើតមានរូម៉ានីមានប៉ូឡូញមានប៊ុលការីនិងអាល្លឺម៉ង់ផងដែរនេះសត្វតែបញ្ចេញយន្តហោះចម្បាំងនាវាចម្បាំងរបស់ពួកគេទៅធ្វើសម្យុទ្ធជាមួយនឹងសហរដ្ឋអាមេរិកដែលសហរដ្ឋអាមេរិកអង់គ្លេសបារាំងប៉ូឡូញបែលហ្ស៊ិកដាណម៉ាកអេស្ប៉ាញសត្វតែធ្វើសម្យុទ្ធនាវាចម្បាំងរួមគ្នារបស់ពួកគេនិយាយទៅ NATO និងរុស្ស៊ីនៅពេលនេះគឺកំពុងតែបង្ហាញការគម្រាមកំហែងដាក់គ្នាទៅវិញទៅមកប៉ុន្តែពួកគេគម្រាមកំហែងដាក់គ្នានេះដោយសារតែ NATO ការពារយ៉ាងខ្លាំងប្រទេសអ៊ុយក្រែនដែលកំពុងធ្វើសង្គ្រាមការពារទឹកដីរបស់ខ្លួនពីសង្គ្រាមឈ្លានពានរបស់រុស្ស៊ី NATO តែងតែបញ្ជូនសព្វាវុធយ៉ាងសម្បើមទៅឲ្យអ៊ុយក្រែនចុងក្រោយនេះ NATO សម្រាប់បញ្ជូនគ្រាប់កំភ្លើងធំសម្រាប់បញ្ជូនមីស៊ីលផ្លោងមីស៊ីលការពារដែនអាកាសរហូតដល់រកគ្រោះរត់ពីដែកនិងចុងក្រោយក្រុម NATO សម្រាប់បញ្ជូនយន្តហោះចម្បាំង F-16 ទៅឲ្យអ៊ុយក្រែនទៀតផងការដែល NATO លូកដៃកាន់តែជ្រៅក្នុងការបញ្ជូនសព្វាវុធជួយអ៊ុយក្រែននេះហើយដែលនាំឲ្យរុស្ស៊ីតែងតែគម្រាមចង់ធ្វើសង្គ្រាមឲ្យបានឆាប់បំផុតជាមួយនឹង NATO គឺសង្គ្រាមនៅក្លេអែរនិយាយទៅ NATO ដែលដាក់ពង្រាយកងទ័ពយ៉ាងសម្បើមមានការត្រៀមលក្ខណៈរកគ្រោះរត់ពីដៃដល់ទៅ200,000គ្រឿងគណៈដែល NATO មានទ័ពប្រយុទ្ធរហូតដល់300,000នាក់នោះគឺ NATO ចង់ប្រាប់ទៅទីក្រុងមូស្គូថាបើសង្គ្រាមផ្ទុះឡើងជាសង្គ្រាមដែលរុស្ស៊ីចង់បញ្ឆេះសង្គ្រាមលើប្រទេស NATO ណាមួយនោះគឺ NATO កំពុងរួមគ្នានឹងបើកប្រណាំងការធ្វើសង្គ្រាមពេញទំហឹងជាមួយនឹងរុស្ស៊ីប្រទេសរបស់សម្ព័ន្ធភាពរុស្ស៊ីគឺប្រទេសបេឡារុសនៅពេលនេះប្រទេសនេះមានក្បាលក្របនុយក្លេអ៊ែរតាក់តិចរបស់រុស្ស៊ីនៅលើទឹកដីរបស់ខ្លួនប្រទេសនេះក៏ចង់បញ្ឆេះសង្គ្រាមជាមួយនឹង NATO ផងដែរបេឡារុសមានព្រំដែនជាប់នឹងប៉ូឡូញលីទុយានីនិងអ៊ុយក្រែនប្រធានាធិបតីរបស់ប្រទេសនេះអាឡិចសាន់ដឺលូកាឆេនកូជាមិត្តភក្តិជិតស្និទ្ធនឹងលោកពូទីនតែងតែគម្រាមថាបើដំណាក់កាលខ្វែងស្រួចបំផុតគឺបេឡារុសត្រូវតែបញ្ចេញអាវុធទាំងឡាយរបស់រុស្ស៊ីរាប់ទាំងអាវុធនុយក្លេអ៊ែរផងដែរក៏អាចធ្វើសង្គ្រាមជាមួយនឹងពួក NATO បានផងដែរករណីនេះហើយដែលនាំឲ្យ NATO មើលឃើញបេឡារុសអាចជាតម្រុយនៃការទាញទៅរកសង្គ្រាមអឺរ៉ុបខាងកើតបើករណីឈានទៅដល់ការផ្ទុះសង្គ្រាមមិនអាចការពារបានដូចតែកន្លងមករុស្ស៊ីខ្លួនគេផ្ទាល់បានព្រមាន NATO រួចទៅហើយថាបើ NATO ហ៊ានតែបញ្ជូនទ័ពរបស់ខ្លួនចូលទៅអ៊ុយក្រែនគឺវាដល់ពេលហើយដែល NATO ប្រព្រឹត្តទ័ពរបស់ខ្លួនបង្កសង្គ្រាមជាមួយនឹងរុស្ស៊ីករណីនេះគឺរុស្ស៊ីចាំបាច់ត្រូវតែឆ្លើយតបនឹង NATO ក្នុងកម្រិតសង្គ្រាមធ្ងន់ធ្ងរបំផុតតែសូមជម្រាបថារុស្ស៊ីបានធ្វើសម្យុទ្ធទ័ពនុយក្លេអ៊ែររហូតដល់ដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែរប្រភេទតាក់ទិចរួចទៅហើយនៅតាមព្រំដែនជាប់នឹងប្រទេសអ៊ុយក្រែនហើយក៏មានការដាក់ពង្រាយផងដែរនៅប្រព័ន្ធមីស៊ីលផ្លោងជាប់នឹងព្រំដែននៃប្រទេសហ្វាំងឡង់ទៀតផងរុស្ស៊ីប្រមាថថាប្រទេសមានព្រំដែនជាប់នឹងរុស្ស៊ីសិតសឹងជាសមាជិក NATO នេះមិនត្រូវទាញទៅរកសង្គ្រាមនោះទេរុស្ស៊ីប្រមាណថាសង្គ្រាមបើប្រទេសទាំងនោះរុញទៅរកសង្គ្រាមគឺរុស្ស៊ីនឹងប្រើប្រាស់មធ្យោបាយធំធំបំផុតនៃសង្គ្រាមដើម្បីវាយបំបាក់ប្រទេសសមាជិក NATO ទាំងនោះថ្មីៗនេះដៃស្ដាំរបស់លោកពូទីនគឺលោកឌីមីទ្រីមេតវេនឌីវដែលបច្ចុប្បន្នជានាយករងទី1នៃក្រុមប្រឹក្សាសន្តិសុខជាតិរបស់រុស្ស៊ីតែងតែប្រមាណថាពួកប្រចាំប្រទេសប្រសិនបើបញ្ជូនទ័ពរបស់ពួកគេចូលទៅជួយអ៊ុយក្រែនវាដល់ពេលហើយដែររុស្ស៊ីចាំបាច់ត្រូវតែបាញ់ប្រហារនៅក្បាលគ្រាប់នុយក្លេអ៊ែរទៅលើប្រទេសរបស់ពួកប្រចាំប្រទេសនោះសមាជិករបស់ពួក NATO មួយចំនួនដូចជាប្រទេសបារាំងប្រទេសលីទុយានីឡាតវីអេស្តូនីសត្វតែប្រមានរួចស្រេចហើយថាបើខ្សែការពារជួរមុខរបស់កងទ័ពអ៊ុយក្រែនត្រូវបានវាយបំបែកវាដល់ពេលហើយដែល NATO ត្រូវបញ្ជូនទ័ពរបស់ពួកគេចូលទៅលើទឹកដីនៃប្រទេសអ៊ុយក្រែនចំណែកឯប៉ូឡូញដែលមានព្រំដែនជាប់នឹងអ៊ុយក្រែនបានប្រកាសថាប៉ូឡូញមិនបាច់បញ្ជូនទ័ពចូលទៅអ៊ុយក្រែននោះទេគឺវាស្វែងប្រវត្តិហើយដែលប៉ូឡូញត្រូវតែបើកការឆ្លើយតបចំពោះការមកដល់